ការប្រកួតចាប់ផ្ដើមម៉ោង6ល្ងាចនៅកលាធានព្រីនក្រុមម្ចាស់ផ្ទះវិសាខាក្រុមភ្ញៀវគឺបឹងកេតឯកសន្តានវិសាខាឃីវមឈុតហើយបឹងកេតគឺក្រុមបាទពណ៌សមឈុតមុនការប្រកួតចាប់ផ្ដើមមានការគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាហើយបន្តមកទៀតក៏មានការសំពះនិងចាប់ដៃអាជ្ញាកណ្ដាលជាមួយនឹងក្រុមម្ចាស់ផ្ទះផងហើយក្រុមម្ចាស់ផ្ទះក៏បានទៅចាប់ដៃជាមួយនឹងក្រុមអាជ្ញាកណ្ដាលដូចគ្នាហើយមានការតាំងចិត្តរៀងខ្លួនរបស់ក្រុមទាំងពីរមុននឹងការប្រកួតចាប់ផ្ដើម2-1 Kick off ចាប់ផ្ដើមបាទការកែបាល់ចេញពីក្រុមបឹងកេតមុនយើងមកមើលឱកាសល្អតើវគ្គទី1មានរឿងអីកើតឡើងរីយូហេគឺជាអ្នកបានបាល់កាត់ទៅដំបូងពីខាងស្ដាំនេះបាទហើយសាយថ្មីម្ដងទៀតនេះការកាត់ពីស្ដាំវិញម្ដងរបស់វិសាខាក៏តែទូលរបស់សាទីមិនបានល្អកាត់ពីឆ្វេងមានម្ដងពីប្លាស្កូហើយក៏ហួសទៅហើយទៅម្ដងទៀតកន្លែងនេះដួលបាទច័ន្ទវឌ្ឍនាការក៏មានឱកាសកន្លែងនេះដែរប៉ុន្តែទាត់ទៅត្រូវបានសង្គ្រោះបានពីហ៊ុលគីមហុយហើយកន្លែងនេះម្ដងទៀតរៀបរៀងបានពីអោភិរុនកាយបច្ចេកគ្នាវេសលីជាមួយនឹងសិនសុផាណាតឡែនេះគឺបាល់ហ្វ្រីគីករបស់ម៉ាត់ណរុនបញ្ជូនទៅប៉ុន្តែមកទើសជាមួយនឹងកលាករវិសាខានេះជាឱកាសល្អរបស់ប្លាស្កូវាឱកាសល្អមែនតែនប៉ុន្តែតាំងមុនឆៃរត់មករៀបរៀងបាល់ទាល់តែបានបញ្ជូនទៅហើយកន្លែងនេះពេនពីសុផាណាត់បាទតែតវិញពីប្លាស់ជុនថាបាស្ទូគឺមានឱកាសក្នុងការតែតច្រើនប៉ុន្តែមិនចំទីឲ្យល្អតែម្ដងកន្លែងនេះអិនសូដាវីតគឺមួយជើងនេះរបាទីខាងលើកែងហ្នឹងបាទកន្លែងនេះក៏បញ្ជូនបាល់ចេញបាទតែតចេញទីកន្លែងនេះពីជូណតាបាស្តូយាយរួមឱកាសតែតនេះក៏ច្រើនមែនតើមិញនេះគឺបងប្អូនឃើញ2-3បាល់ហើយមានឱកាសតែតច្បាស់ច្រើនទៀតកន្លែងនេះគឺប្លាស្កូអូហើយក៏ទាត់យកតែម្ដងតែខុសទីប្លាស្កូទៅសាយគេថ្មីម្ដងទៀតបាទបញ្ជូនមកនេះបញ្ជូនមកឆ្ងាញ់អត់វល់អត់ស៊ើទេហើយចូលថាបាទសុខខ្លួនឯងទេឥឡូវតតែងខ្លួនលៀបកមួនប្រេងម្សៅហើយទីបំផុតនេះម៉ាត់ណរុននេះទេគឺជាអ្នកបានបាល់ពីនៃ11ម៉ែត្រទាត់មកឆ្ងាញ់ហើយនេះក៏ទៅសាយថ្មីម្ដងទៀតវឌ្ឍនាការប៊ីសនឹងបានមកគ្រាប់ទៀតប៉ុន្តែរៀបរៀងដោយហ៊ុលគីមហុយកន្លែងនេះមើលរូបភាពយឺតនេះគីមហុយចេញមកតន់បាទបាទជា1ម៉ែត្រពីគ្នាចង្កាច់មិនតន់ទេហោះចូលថាបាស្តូសទៅញ៉ៃក៏គេយកបាល់បានចូលដល់វគ្គទី2កែបាល់ចេញពីក្រុមម្ចាស់ផ្ទះវិសាខាវិញម្ដងមានឱកាសអន្លើច្រើនណាស់វគ្គទី2នេះវិសាខាមានឱកាសរៀងច្រើនជាងបឹងកេតផងនេះក៏ដកអន្ទ្រូងហើយក៏ទាត់យកតែម្ដងពីម៉ាត់ណរុនហើយកន្លែងនេះដួលសវណ្ណរាតាមបច្ចេកដាវឌ្ឍនាការបញ្ជូនលេងលីងសង់តង់គ្នាមែនតែនប៉ុន្តែរីយូហេផាយប្រឡោះជើងមកទៅមុខបន្តិចប៉ះនឹងហុលគីមហុយទៅម្ដងទៀតបញ្ជូនពីស្លេសេនមកហើយក៏ប៉ះនឹងហុលគីមហុយបាការបញ្ជូនពីកែនច័ន្ទសុភ័ក្រប៉ុន្តែតែតចេញពីខ្សែការពារណាវ៉ាអោភិរុនកន្លែងនេះយួរជើងបន្តិចប្លាស្កូទៅខ្សែថ្មីម្ដងទៀតបញ្ជូនមកហើយក៏តែតចេញពីណាវ៉ាខ្សែថ្មីកន្លែងនេះសរតនាបញ្ជូនមកបងប្អូនហើយនេះជូនមកដូចតាត់អញ្ចឹងណែបញ្ជូនមកដូចតាត់អញ្ចឹងនេះមកមកឆ្ងាញ់បាទបាល់ជ្រុងសាយថ្មីរបស់វិសាខាជ្រុងច្រើនមែនទែនថ្ងៃនេះរហូតដល់មកដល់10ជ្រុងទៅពីអិនសូដាវីតនេះចាប់បានពីកយសលីមសាយថ្មីម្ដងទៀតទៅហើយប្លាស្កូទាត់យកតែម្ដងចេះចេញពីកយសលីមនេះឱកាសល្អណាស់របស់ប្លាស្កូនេះទាត់មកឆ្ងាញ់បងប្អូន
ម្ដាថ្ងៃនេះតែងខ្លួនទាត់មិនបានល្អហើយទៅម្ដងទៀតខ្សែថ្មីនេះសរតនាចុចមកប៉ុន្តែការតែតរបស់ជុងថាបាស្តូសនេះមិនបានល្អទាល់តែសោះសម្រាប់ថ្ងៃនេះក្បាលរបស់គេមិនមែនជាក្បាលមកកសបឺមកកសបឺផ្លុកហើយប៉ុនេះមានឱកាសលឿនលើសម្រាប់ក្បាលតែតចូល4ដងហើយមានក្របបាល់ណាដែលអាចឲ្យចំទីបានល្អទេទៅខ្សែថ្មីម្ដងទៀតកន្លែងនេះតែតពីសរតនាប៉ុន្តែសង្គ្រោះបានមករូបភាពយឺតយឺតពីក្រុមការងារដាក់ទៅនេះតែតមកសរតនាប៉ុន្តែអ្នកដែលសង្គ្រោះបានពីណាវ៉ាម្ដងទៀតហើយកន្លែងនេះវ៉ាន់តែលមីទៅជាមួយនឹងអិនសូដាវីតហើយកាត់លឿងលើដំបងសរតនាបញ្ជូនទៅខ្សែថ្មីម្ដងទៀតលោកអើយឈរតែតឯងណាវ៉ានៅខាងមុខដាច់ភឹងតាំងមុនឆាយដាច់ភឹងបាត់ហើយណាមើលនេះឈរតែតឯងប៉ុន្តែតែតមិនចំទីទៀតចន្ទាចន្ទិកាជាយឹមតតឡើងទៅខាងលើឆ្ងាយអត់ចុះរីយហេរីយហេតតខ្លួនឯងម្ដងទៀតក៏អត់ចុះឡើងទៅខាងលើដូចគ្នានេះចូលថាបាសូកន្លែងនេះក៏កសាងគេហៅថាគុណសម្បត្តិមួយដែរប៉ុន្តែការតតទៅអោភិរុនគាត់តតចេញតតចេញអត់មាននេះណាអត់មានតាឆ្ងាយតតយកតែម្ដងពីបាប្លាស្កូបាទឃើញនេះបាទក៏លក់ពីអោភិរុនមកគឺតតយកតែម្ដងរីយហេវិញម្ដងរីយហេអូសទៅខ្លួនឯងរីយហេកន្លែងនេះអូសទៅឆ្ងាយពីជើងបាទកន្លែងនេះក៏ឱកាសល្អមែនតែជួនថាបាសូសនៅតែធ្វើមិនបានសម្រេចកន្លែងនេះម្ដងទៀតណាវ៉ាក៏តែតចេញទៀតបាទនិយាយរួមជួនថាបាសូសថ្ងៃនេះគឺមានអាគេបាសុយជាងជួនថាបាសូសទេបាទកន្លែងនេះការបញ្ជូនពីឆេងមេងតែតទៅទៀតពី Blasco បាទនេះទៅបុកនឹងខ្សែកាពីស្លេសេនបាទចុងបញ្ចប់អញ្ញាកដាលោកអ៊ីវទីណាបានផ្លុំវិចែបញ្ចប់ការប្រកួតហើយលទ្ធផលបងប្អូនបានដឹង1ទល់នឹង1បាទសូមអរគុណចំពោះប្រិមិត្តក៏ដូចជាបងប្អូនអ្នកគាំទ្រវិស័យបាល់ទាត់នៅកម្ពុជាទាំងអស់ដែលខំតាមដានតាំងពីលីកចាប់ផ្ដើមនិងគាំទ្រ BTV តាំងពីដើមរហូតមកហើយ BTV នឹងបាទស្វែងរកឱកាសល្អៗទៀតផ្សេងៗទៀតដើម្បីបាទផ្សាយបាល់បាទផ្សេងៗជូនបងប្អូនដើម្បីទស្សនាសម្រាប់ពេលនេះខ្ញុំបាទឈន់ទឹករួមទាំងក្រុមការងារនៅទីនេះនៅកលាឋានព្រីនេះសូមអរគុណសូមជម្រាបលាជួបគ្នាដល់ការក្រោយ។